អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីពពុះកូនទី3យុធិតរដ្ឋាកាន់តែទទួលបានការឋានៈថ្នមពីស្វាមីពេលនេះដែរតារាចម្រៀងយុធិតរដ្ឋាកំពុងពពុះកូនទី3ដែលជាកូនស្រីដោយនាងនិងស្វាមីលោកខុមពុនណដែនប្រាថ្នាចង់បាន អ្វីដែលចាប់អារម្មណ៍រៀបការជាងដប់ឆ្នាំនឹងមានកូនជំទង់ជំទង់តទៅហើយតែយុធិតរដ្ឋានៅតែទទួលបានការស្រឡាញ់និងឋានៈថ្នមពីសំណាក់ស្វាមីដ៏គួរឲ្យសរសើរបើតាមគម្រោងតារាចម្រៀងប្រចាំផលិតកម្មថនរូបនេះគ្រោងនឹងសម្រាលកូនស្រីនៅក្នុងខែសីហាខាងមុខនេះពេលនេះដែរនាងនិងកូនក្នុងផ្ទៃមានសុខភាពល្អជាធម្មតាតែអ្វីដែលគួរឲ្យសរសើរនោះខណៈពេលពពុះកូនទី3 តារាចម្រៀងរូបនេះកាន់តែទទួលបានការស្រឡាញ់និងយកចិត្តទុកដាក់ពីសំណាក់ស្វាមីទ្វេដងដោយគេឃើញស្វាមីរបស់នាងគឺលោកខុមពុនណដែនកាត់ក្រចកជើងឲ្យដែលស្វាមីភាគតិចបំផុតធ្វើបែបនេះចំពោះភរិយាកំពុងពពោះទោះជាពូខ្ចាត់ធំបន្តិចក៏ពិតមែនតែយុធិតរដ្ឋាបានចូលរួមថតបទចម្រៀងថ្មីៗរួមនឹង MV សម្រាប់ពិធីបុណ្យចូលឆ្នាំខ្មែរផងដែរសម្រាប់ជាចំណងដៃ ដល់ហ្វែនរបស់នាងចាគឺពិតជាស្វាមីដ៏ល្អខ្លាំងណាស់កំឡុងពេលពពុះកូនទី3អ្នកនាងយុធិតរដ្ឋាគឺពិតជាទទួលបានការឋានៈថ្នមយ៉ាងខ្លាំងពីសំណាក់ស្វាមីអ្វីដែលពិសេសនោះគឺកូនក្នុងផ្ទៃគឺជាកូនស្រីដោយកូនគាត់ទាំងពីរមុនគឺសុទ្ធតែជាកូនប្រុសពេលបានកូនស្រីបែបនេះគឺពិតជាស្រឡាញ់ខ្លាំងមែនទែន ឃើញបែបនេះហើយបានធ្វើឲ្យแฟนជាច្រើនលួចច្រណែនដល់តារារូបនេះផងដែរចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា